កណាសូមប្រកេនពីសំណួរលោកម្ចាស់គ្រូទី1ខ្ញុំកណាធ្លាប់ស្ដាប់ថាកម្មយើងមានដូចជាកោសនិងកោខ្មៅឧបមាថាកោសចាស់វានៅមុខក្រោយហើយវាចេញទៅមុនក្នុងជាតិបន្តហ្នឹងគឺអាកោសហ្នឹងឲ្យផលហើយចុះតែកោខ្មៅដែលយើងបានធ្វើអាកម្មខ្មៅដែលយើងបានធ្វើកន្លងមកហ្នឹងតើមានឱកាសនឹងឲ្យផលនៅជាតិមុខមុខដែរឬទេឬក៏វាអហោសកម្មត្រឹមកោសទៅក្នុងជាតិហ្នឹងអាហ្នឹងអាកណាសំណួរទី1ហើយសំណួរទី2កណាសូមសួរការពីសក្តានុមុនដែលលោកម្ចាស់បានពន្យល់អំពីការបដិបត្តិដូចថាមានសំណួរសួរថាតើការរៀនធម៌ហើយនិងការដែលស្ដាប់ធម៌សំគាល់ដល់ធម៌ហ្នឹងជាការបដិបត្តិដែរឬទេហើយលោកម្ចាស់ក៏បានពន្យល់ហើយប៉ុន្តែមានសិក្ខាកាមនៅក្នុងក្លឹបកណាហ្នឹងឲ្យកណាជួយពន្យល់ហើយកណាអត់អាចពន្យល់ថែមទៀតនិយាយទៅអត់អាចពន្យល់គេថាតើដែលរៀនធម៌ហ្នឹងហើយនិងស្ដាប់ធម៌ហ្នឹងបដិបត្តិអាហ្នឹងជាការបដិបត្តិយ៉ាងម៉េចដោយសារនៅក្នុងក្រុមហ្នឹងដូចជាជាប់ថាអាហ្នឹងគ្រាន់តែជាការរៀនបរិយ័តហើយខ្ញុំកណាអត់មានឧទាហរណ៍អីលើកជូនក្លឹបចឹងប៉ុន្តែក្នុងចិត្តហ្នឹងគឺទទួលហើយថាអាហ្នឹងក៏ជាការបដិបត្តិដែរដូចជាព្រះសារីបុត្រឬក៏អរិយបុគ្គលពីដើមមកហ្នឹងដែលជាវត្ថុជនហ្នឹងក៏លោកបានស្ដាប់មួយគេថាទីគេថាហ្នឹងក៏លោកអាចត្រាស់ដឹងផងដែរប៉ុន្តែអត់អាចបញ្យល់គេបានចឹងសូមប្រគេនលោកម្ចាស់គ្រូជួយពន្យល់សេចក្តីអាហ្នឹងបន្តិចទៀតសូមអរគុណទៀតចំពោះកម្មដែលឲ្យផលមានន័យថាបើសិនជាយើងធ្វើទាំងបាបទាំងបុណ្យនឹងតែប្រៀបមួយកោសលកោខ្មៅកោខ្មៅប្រៀបដូចជាអកុសលកោសលប្រៀបដូចជាកុសលអញ្ចឹងចាំបានន័យថាបើសិនជាកោសលចេញមកបែបផលហើយអញ្ចឹងកម្មអាក្រក់ដែលដូចជាកោខ្មៅហ្នឹងវាអត់ឲ្យផលទៅឬថាអត់ទេហ្នឹងហើយអ្នកខ្លះធ្វើបាបមួយជីវិតដូចអ្នកខ្លះហ្នឹងសម្រាប់កោអស់55ឆ្នាំប្រធេរៈទៅឲ្យសិលមិនតិចស្រាប់តែទៅកាត់ឋានសួគ៌បាត់ហ្នឹងហើយអញ្ចឹងសួរថាអាហ្នឹងកម្មសវាចេញមកឲ្យផលជុះបាបដែលគាត់ធ្វើរយៈពេល55ឆ្នាំនេះទីទៅណាថាវាមិនមែនមិនឲ្យផលទេគ្រាន់តែឱកាសនៃការចេញមកឲ្យផលក្នុងពេលហ្នឹងក្នុងកម្មលោកថាថាអាសនកម្មពីវាបន់ចេញមកឲ្យផលមុនអញ្ចឹងណាញ៉ាំភ្លាមភ្លាមហ្នឹងនៅឃើញមុនស្លាប់ហ្នឹងអញ្ចឹងទៅប៉ុន្តែបាបហ្នឹងទៅណាថាវាចាំឲ្យផលក្នុងប្រវត្តិការអញ្ចឹងពេលរស់នៅនឹងត្រូវជួបអីអ្នកខ្លះកើតមកក្រាន់បាដែរកើតមកពុកឈឺរហូតប៉ុន្តែចេញពីពោះម្ដាយប្រូចមកបតោងសរោមបាត់ឈឺនេះឈឺនោះហ្នឹងហើយខ្លះពេលញាតិញោមខ្លះកូនកើតមកអីហ្នឹងអ្នកខ្លះដែលទឹកនោមផ្អែមអញ្ចឹងញឹមការកើតមកកូនចាក់ថ្នាំចាក់អង់សាលីនតាំងពីតូចមកបាត់កើតមកទឹកនោមផ្អែមយកមកបាត់ជំងឺយកមកជាប់ខ្លួនបាត់អ្នកខ្លះហ្នឹងកើតមកត្រូវលៀនឈាមត្រូវដូរឈាមអីមួយជីវិតអីចឹងទៅកើតមកឈាមសទីឈាមក្ហមអីណានៃគេកើតមកជាមនុស្សដែរប៉ុន្តែទាំងវេទនាចឹងទៅកើតមកហ្នឹងមិនប្រកបដីអីជាដើមទៀតទៅពេលនេះអញ្ចឹងបន់ហ្នឹងវាចេញមកឲ្យផលមែនប៉ុន្តែបាបហ្នឹងវាចាំឲ្យផលក្នុងពេលដែលកើតមកត្រូវបៀតបៀនយើងឲ្យឈឺនេះឈឺនោះជាងការរស់បានតែមួយឆ្នាំជាងការ10ឆ្នាំការស្លាប់ក្នុងអាយុ20 30ឆ្នាំអីចឹងទៅណាខ្លះដល់50 60អីចឹងទៅវាអត់ទៀងណាអញ្ចឹងហើយវាកម្មហ្នឹងវាល្អិតល្អន់ណាស់កិច្ចអត់ផុតទេអត់មានរួចខ្លួនទេទាំងបាបដែលយើងធ្វើឲ្យផ្លេចក្តីចាំក្តីវាចេញមកឲ្យផលជានិច្ចអត់រួចខ្លួនទេហ្នឹងហើយហ្នឹងប៉ុណ្ណឹងហើយចំពោះការសិក្សាហ្នឹងអញ្ចឹងបាននៅក្នុង
សាសនានឹងមាន3មានបរិយត្តិសាសនាបដិបត្តិសាសនានិងបដិវេទសាសនាអញ្ចឹងក្នុងសាសនានឹងមាន3សាសនារបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងនៅក្នុងបរិយត្តិសាសនាគឺត្រូវសិក្សារៀនសូត្រតាមពិតយើងចែកឲ្យដាច់ពីគ្នាបរិយត្តិគឺជាការសិក្សាណាជាការកាន់យកជាការរៀនយកបរិយត្តិហ្នឹងប្រែថាកាន់យកឬក៏រៀនយកហើយដល់បដិបត្តិគឺអ្វីដែលប្រកាសចំពោះមុខដែលយើងអាចតន់អាចដឹងអាចរលឹកនៅក្នុងសភាវៈដែលប្រកាសចំពោះមុខនឹងហៅថាបដិបត្តិហើយអញ្ចឹងពេលដែលញោមកំពុងតែស្ដាប់កំពុងតែរៀនសូត្រហ្នឹងកំពុងស្ដាប់ធម៌ហ្នឹងជាបរិយត្តិធម៌ពេលដែលយល់ជាមួយគ្នានឹងការយល់ហើយញោមក៏ឃើញថាអូពាក្យដែលលោកម្ចាស់សំដែងហ្នឹងឧទាហរណ៍ថាព្រះសម្មាសម្ពុទ្ធសំដែងថាអនិច្ចាវតសង្ខារាសង្ខារធម៌ទាំងឡាយមិនទៀងហ្នឹងហើយអូណោសង្ខារធម៌ទាំងឡាយមិនទៀងណោអាហ្នឹងញោមស្ដាប់ហ្នឹងណាពេលដែលញោមស្ដាប់ហ្នឹងជាបរិយត្តិស្ដាប់ពាក្យហ្នឹងជាបរិយត្តិទេជាបញ្ញត្តិពាក្យថាសង្ខារជាអ្វីមិនទៀងហេតុអីបានមិនទៀងញោមទៅពិចារណាសេចក្តីហ្នឹងហើយហេតុអីបានមិនទៀងជីវិតយើងមិនទៀងមិនទៀងហ្មងណោពេលដែលញោមពិចារណាហើយប្រៀបធៀបជីវិតរបស់យើងជាមួយនឹងពាក្យរបស់ធម៌ហ្នឹងក្នុងពេលហ្នឹងជាបដិបត្តិចានណាសភាវៈធម៌ដែលកំពុងកើតរលត់តែថាមិនទៀងមិនទៀងមិនចានណាតដំនាមរូបដែលកំពុងប្រកាសហ្នឹងមិនទៀងដូចជាពាក្យរបស់ព្រះថាដូចទៅពីថាដែរអត់ដូចទៅពីសំដែងដែរអត់អញ្ចឹងពេលដែលញោមពិចារណាទៅឃើញតាមសក្តិពិតថាអូអាហ្នឹងមិនទៀងអញ្ចឹងមែនវាប្រែប្រួលអញ្ចឹងមែនចានណាទៅកន្លែងហ្នឹងកំពុងបដិបត្តិនៅពេលណាគឺនៅពេលដែលញោមយល់ហើយញោមពិចារណាឃើញសក្តិពិតរបស់ធម៌ហ្នឹងឈ្មោះថាញាតិញោមកំពុងតែបដិបត្តិហើយក្នុងពេលហ្នឹងអ្វីដែលលឺនិយាយគឺជាបរិយ័តញោមយល់ហើយញោមទៅពិចារណាតាមសេចក្តីពិតក្នុងជីវិតរបស់ញោមហ្នឹងអញ្ចឹងមែនអាហ្នឹងគឺជាបដិបត្តិពេលដែលបដិបត្តិត្រឹមត្រូវតាមកន្លងតាមមាគាតាមហេតុផលដែលយើងពិចារណាបានត្រឹមត្រូវក្នុងពេលហ្នឹងបដិវេទនឹងកើតឡើងគឺមានន័យចាក់ធ្លុះចារណាទៅឃើញតាមសេចក្តីពិតប្រកបរបៀបហ្នឹងតាមកន្លងហ្នឹងបញ្ញាកើតឡើងមេកើតឡើងបហាបង់នៅកិលេសក្នុងពេលហ្នឹងអាហ្នឹងហើយជាបដិវេទធម៌កើតឡើងអញ្ចឹងទន្ទឹមគ្នានឹងពេលស្នាប់ធម៌ហ្នឹងបរិយ័តក៏មានបដិបត្តិក៏មានក្នុងពេលហ្នឹងបដិវេទក៏មានបន្តហ្នឹងហើយយើងចាំស្ដាប់ឲ្យយល់ហើយយើងយកទៅអង្គុយបដិបត្តិកន្លែងផ្សេងទៀតក៏ឈ្មោះថាការបដិបត្តិដូចគ្នាហ្នឹងហើយនៅក្នុងពេលអង្គុយស្ដាប់នឹងក្តីនៅពេលក្រោយយកទៅប្រតិបត្តិគណៈក្រោយផ្សេងទៀតក្តីក៏ឈ្មោះថាបដិបត្តិដូចគ្នាសំខាន់ឲ្យយល់ថាតើបដិបត្តិទៅលើអ្វីបានយល់ពីមេរៀនគឺបរិយ័តនឹងហើយឬនៅត្រឹមត្រូវតាមមេរៀនដែលព្រះអង្គបង្រៀនតែឬទេហ្នឹងហើយមិនសំខាន់ថាពេលណាពេលណាឲ្យសំខាន់ឲ្យតែត្រូវតាមយាគីដែលព្រះអង្គបង្រៀនហ្នឹងគណៈធានសម្បគុណធាននឹងគណៈយល់ច្បាស់ហើយធានខាងអ្នកដែលសួរមកហ្នឹងជាប់តម្រង់ថាអាការរៀនសូត្រការស្ដាប់ការអីហ្នឹងគឺមិនមែនជាបដិបត្តិទេនឹងគ្រាន់តែជាការរៀនទ្រឹស្ដីបរិយ័តហើយរៀនអាហ្នឹងហើយយកទៅបដិបត្តិអង្គុយសមាធិអង្គុយវិបស្សនាអាហ្នឹងបានគេហៅថាជាការបដិបត្តិអញ្ចឹងការយល់ហ្នឹងគឺមិនត្រឹមត្រូវទេអញ្ចឹងសូមអរគុណទៀតខ្ញុំឈុនហេងចុងក្រោយលើកបានតិចណាគណៈសូមឱកាសតាមទិញចេះក្រោកន្លែងកូននងយកវត្ថុកັບក្បាលឪពុកអូកັບរយយមចាក់ក្រោដល់ពេលថ
្រូវក្បាលពុកស្លាប់ហ្នឹងតើកូនហ្នឹងទៅចាប់ចិត្តជាសត្វឬក៏ជាអីម្ចាស់គ្រូកូនហ្នឹងត្រូវអនន្តរយកម្មអញ្ចឹងគឺការជាសត្វអីហ្នឹងវាទៅនរុអីដូចថាល្ងងពេកទៅយកបថៅទៅកាប់ក្បាលរុយញ៉ាំម្ចាស់គ្រូមិនចូលទុច្ចរិតកម្មឯងម្ចាស់គ្រូកន្លែងហ្នឹងជាទុច្ចរិតហ្នឹងជាបាណាតិបាតហ្នឹងដាក់កម្មបត្តិហ្នឹងបាណន្តរយកម្មទៅអវិជ្ជនរុកណាកណាយល់កណាអបគុណម្ចាស់គ្រូអង្គតបានគុំកណាសុំឱកាសបន្តិចកន្លែងហ្នឹងកណាដូចជាមិនសូវយល់កង្វានជាចេតនាមានសំណប់បកបដាយណាព្រះអង្គសំណប់រុយតើព្រះអង្គខ្ញុំគុំលាអញ្ចឹងមិនថាអានេះវាជាទោសនៃមោហមូលចិត្តហ្នឹងណាយើងចេតនាសម្រាប់ការសັດរុយប៉ុន្តែគឺចេតនាផ្ដោតទៅលើជីវិតមួយជីវិតមួយគឺផ្ដាច់ជីវិតមួយគឺចេតនាក្នុងការសម្លាប់សត្វបើមិនមានចេតនាក្នុងការសម្លាប់ទេអាហ្នឹងវាអត់អីទេឧទាហរណ៍ថាខែលងាចាអាំងភ្លើងឲ្យម៉ែដុតភ្លើងខែលងាហ្នឹងគេតែដុតនៅស្រុកស្រែហ្នឹងតែដុតភ្លើងអាំងខាត់ត្រជាក់ដើម្បីឲ្យបាត់លងាហ្នឹងប្រាប់ថាដុតទៅវាឆេះហ្នឹងហើយឆេះទៅឆេះផ្ទះឆេះអីខ្ទេចទៅឆេះម៉ែនៅលើនឹងខ្ទេចចឹងទៅអាហ្នឹងអត់មានចេតនាក្នុងការដុតសម្លាប់ទេអាហ្នឹងអត់ទៅអនន្តរយកម្មណាតែនេះចេតនាដើម្បីសម្លាប់ដើម្បីសម្លាប់มันមានវិធីក្នុងការក្នុងការបែងចែកឲ្យដឹងថាជីវិតនឹងត្រូវធ្វើបែបម៉េចក្នុងការសម្លាប់អានេះគឺជីវិតផ្ដោតទៅលើជីវិតប៉ងទៅក្នុងការសម្លាប់អីចឹងទៅលោកម្ចាស់គ្រូកណាសុំបន្តិចអញ្ចឹងបានន័យថាកូននឹងន័យថាធ្លាក់អនន្តរយកម្មនឹងដោយសារសម្លាប់ដោយថាចិត្តប៉ងសម្រាប់រុយប៉ុន្តែដល់ពេលអត់ត្រូវរុយទេមកត្រូវឪពុកឯងនឹងទៅអញ្ចឹងចេតនាកន្លែងហ្នឹងលោកម្ចាស់គ្រូថាកូននឹងធ្លាក់ទៅអនន្តរយកម្មបាទចេតនាកន្លែងចេតនាដើម្បីសម្លាប់កណាកណាសូមក្រាបព្រះអង្គលោកចាស់គ្រូកណាសូមឱកាសបន្តិចលោកចាស់គ្រូកណាកន្លែងហ្នឹងកណាចាំបកគេថាមួយនេះមិនមែនសម្រាប់រុយទេសម្រាប់មុខលោកចាស់គ្រូសម្រាប់មុខវិញកណាលោកចាស់គ្រូកណាសំពោលឡើយលោកចាស់គ្រូនឹងម្លឹកកណាសិយាអមតាមតយាបេតោអ្នកធ្វើវមតាមតិវបហៃណាមគ្គសង្ឃវតិសន្តិហេអេលមូកោបតោបេតោអបតិឧត្តមង្កន្តិបកគលជាសត្រូវតែប្រកបដោយប្រាជ្ញាប្រសាជាងឯបកគលជាមិត្តដែលប្រះចាកប្រាជ្ញាមិនប្រសាឡើយដូចយ៉ាងកូនបង្កើតដែលល្ងងខ្លៅគិតថាអញនឹងសម្លាប់មោះក៏ត្រឡប់ជាបំបែកក្បាលបីដាវិញណាលោកចាស់គ្រូ